សួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះយើងរៀនមេរៀន simple present tense បាទថ្ងៃមុនគឺយើងសិក្សាពី simple present tense ដែរប៉ុន្តែការប្រើប្រាស់verb to be am is are ហើយនឹងរបៀបធ្វើសំណួរ yes no question ព្រមទាំង WH question បងប្អូនអាចចូលទៅមើលវីដេអូមេរៀនទី1ទី2ឡើងវិញបានបាទហើយថ្ងៃនេះខ្ញុំធ្វើវីដេអូនេះsimple present tense ដោយឃើញកូនសិស្សដែលទើបតែចាប់ផ្ដើមសិក្សាភាសាអង់គ្លេសដំបូងតែងតែជួបបញ្ហាសម្រាប់ការប្រើប្រាស់បច្ចុប្បន្នកាលធម្មតានេះបាទអូខេហើយមុននឹងចូលមេរៀនហើយសូមបងប្អូនជួយ subscribe ចំពោះបងប្អូនណាដែលមិនទាន់បាន subscribe បាទហើយព្រមទាំងជួយ comment នៅខាងក្រោមអាចលើកជាសំណូមពរណាមួយធ្វើការស្នើសុំមកកាន់ខ្ញុំបាទខ្ញុំរីករាយនឹងឆ្លើយតបនឹងឬក៏ធ្វើមេរៀនណាដែលតម្រូវតាមការសិក្សារបស់បងប្អូនទាំងអស់គ្នាអូខេឥឡូវយើងមកមើលរបៀបនៃការបង្កើតជាប្រយោគpresent simple tense ហ្នឹងបាទខ្ញុំលើកយក subject pronoun សព្វនាមបាទយកសព្វនាមប្រធានហ្នឹងយកមកប្រើប្រាស់ដើម្បីឲ្យបងប្អូនងាយនឹងសង្កេតពិនិត្យមើលនៃរបៀបវេយ្យាករណ៍របស់វាបាទបាទគឺ subject pronoun ហ្នឹងមាន I you we they he she it ជាទូទៅខ្ញុំតែងតែប្រាប់កូនសិស្សដែលរៀនជាមួយខ្ញុំហ្នឹងគឺរបៀបនៃការប្រើប្រាស់បងប្អូនមើល I you we they គឺកិរិយាសព្ទបាទកិរិយាសព្ទគឺនៅដដែលអត់មានប្រែប្រួលទេក្នុងប្រយោគស្របណាបាទនិយាយប្រយោគស្របអញ្ចឹង I read I like I listen I watch I was I go I do I study I play I have ឬក៏ you we they read like listen watch was go do study plan play have អត់ប្រែប្រួលទេបងប្អូនបាទរូបរាងយ៉ាងម៉េចកិរិយាសព្ទនិងរូបរាងយ៉ាងម៉េចវានៅតែអញ្ចឹងបាទយើងអត់ត្រូវមានថែមមានអីទេបាទហ្នឹងចំពោះប្រធាន I you we they ប្រសិនបើប្រធានជា he she it បងប្អូនមើលណាបាទអាហ្នឹងយើងហៅthird person singular បរិះទី3ឯកវចនៈនោះបាទកាលណាបើបរិះទី3ឯកវចនៈបែបហ្នឹងបងប្អូនសង្កេតពិនិត្យមើលកិរិយាសព្ទបងប្អូនមើល he she it reads likes listens watches បងប្អូនណាបាទ watches watches goes does studies plays ហើយដល់ពេល have នៅលើបងប្អូន are you we they have ហើយដល់ពេល he she it ទៅ has បាទយើងប្រើ has វិញបងប្អូនគួរសង្កេតមើលណាបាទអាហ្នឹងគឺប្រយោគស្របហ្នឹងខ្ញុំដាក់តែ subject ហើយ verb យកមកឲ្យបងប្អូនមើលទេហើយ object វាងាយទេបងប្អូនអាចថែមអីក៏បានដែរឧទាហរណ៍ថា he reads newspaper every day អញ្ចឹងបាទ he likes apples for breakfast អីចឹងបាទ she listens to music every night បងប្អូនអាចបន្ថែមកម្មបទនៅខាងក្រោយបានគ្រប់ពាក្យទាំងអស់ហ្នឹងបាទនេះខ្ញុំគ្រាន់តែលើកឡើងពីប្រធានហើយនឹងកិរិយាសព្ទព្រោះវាមានសារៈសំខាន់នៅត្រង់ហ្នឹងឯងបាទឥឡូវយើងមកមើលទម្រង់បដិសេធបាទយើងត្រូវរៀនធ្វើបដិសេធនៅក្នុងទម្រង់បដិសេធ simple present tense ដែលប្រើជាមួយកិរិយាសព្ទបែបហ្នឹងបងប្អូនមើលបើសិនជា I you we they បងប្អូនត្រូវប្រើពាក្យ don't I you we they don't read don't like don't listen don't watch don't watch don't go don't do don't study don't play don't have តែប្រសិនបើ he she it វិញបងប្អូនមើល he she it គឺយើងប្រើ doesn't បន្ទាប់ពីយើងប្រើ doesn't បងប្អូនមកមើលកិរិយាសព្ទធម្មតានៅខាងក្រោយវាហ្នឹងគឺអត់មានថែមអីទាំងអស់ដូរមកកិរិយាសព្ទខ្ទង់ទី1វិញបាទកិរិយាសព្ទដើមណាបាទ read like listen watch was go do study play have ខ្ញុំដាក់ឲ្យបងប្អូនចំណាំបាទកាលពី he she it យើងប្រើ
đôi việc nắng dương thái mà bà đôi do ấy giờ đây go sai bà tại ní cứ has tại đó bị dương pra không bị dục bà để xét cứ dương pra ha vĩnh bà này thà việc đồ màu kỳ sắp tung tìm mùi vĩnh he doesn't read, he doesn't like, he doesn't listen, he doesn't watch, he doesn't watch, he doesn't go, he doesn't do, he doesn't study, he doesn't play, he doesn't have ខ្ញុំជាទូទៅការសិក្សារបស់ខ្ញុំតែងតែរៀនអនុវត្តបែបហ្នឹងខ្ញុំរៀនអានជាកិរិយាសព្ទបាទហើយដើម្បីឲ្យស្ទាត់ក្នុងការប្រើប្រាស់ដើម្បីកុំឲ្យវាច្រឡំតែយើងអត់យកមកអនុវត្តបងប្អូនងាយច្រឡំណាបាទឥឡូវយើងមកមើលទម្រង់សំណួរបាទនេះសំណួរកាលណាបើសំណួរ I you we day បងប្អូនត្រូវតែប្រើ do បាទ do I read, do I like ឬក៏ do you read, do you like, do we, do they បងប្អូន practice បែបហ្នឹងមកហើយនេះជាកម្មបទបងប្អូនអាចដាក់អីមកបាទ do you read book every day for example okay ដល់ he she it បងប្អូនត្រូវប្រើនេះបាទបងប្អូនមើលdoes he she it read like listen watch was យើងប្រើហ្នឹងបាទណាហើយតសេនេះសតតូចមកទាំងអស់មកបាទពេលវាជាប់មកធំមកក៏មិនបានដូរណាបងប្អូនដូរមកអក្សរតូចវិញមកលើកលែងតែអាយបាទអាយនៅធំដដែលអញ្ចឹងយើងមើលទម្រង់សំណួរសង្កេតមើលរបៀបសំណួរហ្នឹងឥឡូវខ្ញុំឲ្យបងប្អូនមើលក្នុងការប្រើប្រាស់ទាំង3ទម្រង់ស្របបដិសេធនិងសំណួរជាទូទៅខ្ញុំសិក្សាខ្ញុំតែងតែអនុវត្តដោយការទន្ទិញបាទទន្ទិញខ្ញុំទន្ទិញជាទម្រង់បែបហ្នឹងគឺធ្វើឲ្យយើងស្ទាត់តែម្ដងបាទ I go to school every day I don't go to school every day do you go to school every day yes I do no I don't ជាទម្រង់ដែលបងប្អូនសិក្សាទន្ទិញអនុវត្តចាំស្ទាត់ហើយបងប្អូនអាចធ្វើសំណួរអីអត់ច្រឡំទេបាទអានេះគឺតំណាងឲ្យ are you we day ឥឡូវបងប្អូនមកមើល he she it វិញបាទឃើញទេ he she it ដាក់ប្រធាននឹងមកដូចគ្នាអញ្ចឹងបាទ she studies English at PUC yeah she doesn't study មកដើមវិញអញ្ចឹងបានយើងទៀមទាឲ្យការអានពេលដែលបងប្អូនទន្ទិញមកគឺប្រកាសណាបងប្អូននឹងអានច្បាស់លាស់ she studies English at PUC she doesn't study English at PUC ចឹង study ធម្មតាវិញអត់មាន studies ថែម es ទៀតទេ does she study English at PUC yes she does no she doesn't okay ខ្ញុំឲ្យបងប្អូនមើលទម្រង់មួយទៀតបាទឧទាហរណ៍ do បាទណាបាទ I do homework I don't do homework do you do homework yes I do no I don't នេះណាទម្រង់វាដដែលបែបហ្នឹងឯង she does homework ដល់ពេលទៅ third person singular he she it ត្រូវតែប្រុងប្រយ័ត្នណាត្រូវតែថែមហ្នឹងមានថែម s ថែម es ឬក៏បើ y យើងឆេង y ទៅហើយក៏មាន y ថែម s ដែររូបមន្តហ្នឹងគឺខ្ញុំបានបង្រៀននៅមេរៀនមុនអស់ហើយបាទណា she doesn't do homework បាទឃើញណា does she do homework yeah she does no she doesn't បាទឥឡូវយើងមកមើលមួយទៀតខ្ញុំឲ្យមើលកិរិយាសព្ទ have I have English class every weekday ខ្ញុំរៀនអង់គ្លេសបាទ I have English class ហ្នឹងខ្ញុំរៀនអង់គ្លេសរៀងរាល់ថ្ងៃធ្វើការបាទ every weekday បាទណា weekend ហ្នឹងចុងសប្តាហ៍ដល់ weekday ថ្ងៃធ្វើការខ្ញុំបដិសេធ I don't have English class every weekday do you have English class every weekday yes I do no I don't ចឹងហើយដល់ពេលបងប្អូនរៀនទន្ទិញមកជាពិសេសបងប្អូនដែលទើបតែចាប់ផ្ដើមថ្មីឬក៏បងប្អូនរៀនយូរហើយប៉ុន្តែមិនដែលបានអនុវត្តគួរតែយើងចាប់ផ្ដើមពីពេលនេះបើបងប្អូនចង់ឲ្យការសិក្សាកាលហ្នឹងមានយើងចេះប្រើដោយច្បាស់លាស់ហើយអត់ច្រឡំ Okay I have English class every weekday I don't have English class every weekday do you have English class every weekday ឃើញណានេះជាសំណួរយើងអាចintonation ហ្នឹងឡើងបន្តិចមកបាទ yes I do no I don't
Okay ឥឡូវយើងមកមើលshe តែម្ដងបាទ he she it ឃើញណា she has t and I ចាំមើលយើងដាក់ has អត់យើងអត់ប្រើ have ទៀតទេបាទគឺ he she it ហ្នឹងគឺ has she has t and I she doesn't have t and I does she have t and I okay yes she does no she doesn't ខ្ញុំសង្ឃឹមថាបងប្អូនច្បាស់លាស់ក្នុងការប្រើប្រាស់របៀបនឹងមួយឥឡូវយើងមកមើលលំហាត់បន្តិចបាទ complete the sentences with present simple ជាទូទៅកាលណាប្រឡងរបៀបប្រឡង present simple គេដាក់មកអញ្ចឹងមកហើយយើងរៀបជាមួយណានេះជាឧទាហរណ៍John បងប្អូនតើ John យើងគិតថា John ជា he ហើយ third person ហើយបាទ third person singular ហើយអញ្ចឹង John was this the dishes at night was this the dishes ហ្នឹងមានន័យថាលាងចានបាទណាបាទលាងចាននៅពេលយប់he អញ្ចឹងបងប្អូនឃើញពាក្យ he ហើយបាទយើងមិនមានអីឆ្ងល់ច្រើនទេឃើញពាក្យ he she it third person singular អញ្ចឹង play the guitar ហ្នឹងបងប្អូនត្រូវតែ plays មែនទេបាទ plays he plays the guitar every day អូខេយើងមកមើល number 2ចាំមើលប្រយោគសំណួរ day បាទជាប្រយោគសំណួរបែបហ្នឹងបងប្អូនឃើញទេday គេប្រើជាមួយពាក្យអីហើយគេយស័ព្ទហ្នឹងវាប្រែប្រួលឬក៏វានៅដដែលបងប្អូនត្រូវគិតមើលshe យើងមើល do ទៅអីទៅបើជាប្រយោគស្របអញ្ចឹងយើងត្រូវថែមអី do business ហ្នឹងគឺមានន័យថារកស៊ីបាទមានចំនួនផ្ទាល់ខ្លួនណាបាទwe បើ we ហើយយើងមើល not ហើយនឹង have អញ្ចឹងវាបដិសេធហើយប្រយោគហ្នឹងប្រយោគបដិសេធអញ្ចឹងបើ are you we day បងប្អូនធ្វើបដិសេធយ៉ាងម៉េចណាបាទ have coffee with friends ហ្នឹងមានន័យថាញ៉ាំកាហ្វេជាមួយមិត្តភ័ក្តិជំនួសទី5 my aunt បាទ not like milk នេះប្រយោគបដិសេធទៀតហើយបាទប្រយោគបដិសេធអញ្ចឹងហើយបងប្អូនយើងសាកអនុវត្តលំហាត់នឹងបន្តិចទាំងអស់គ្នាបាទយើងនេះប្រយោគស្របមិនបាច់គិតអីច្រើនអញ្ចឹង play មានបញ្ចប់ដោយ y ប៉ុន្តែមានស្រៈនៅបន្ទាប់ហ្នឹងយើងថែមអីហើយយើងអត់ឆេង y ទៅ i អីទេព្រោះរូបមន្តវាមាន2បងប្អូនអាចទៅមើលវីដេអូហ្នឹងហើយខ្ញុំនឹង send បងប្អូនជាបាទជា end card ឲ្យបងប្អូនឃើញបងប្អូនអាចមើលវីដេអូហ្នឹងហើយរៀនបន្ថែមបានយើងមើលពាក្យនេះប្រយោគសំណួរបាទ do អញ្ចឹងយើង day អញ្ចឹងយើងដឹងថា do បាទ do they ហើយ speak នៅដល់ដែរ do they speak English with him យើងមើល she អញ្ចឹងថែមហើយ do យើងថែមអីហើយបាទ she does her own business we បដិសេធដែរបាទគឺ we យើងប្រើជាមួយនឹង do not ណា we don't have coffee with friends បាទ my aunt នេះគឺ third person ហើយបាទព្រោះមីងរបស់ខ្ញុំអញ្ចឹង third person singular អញ្ចឹងมันអាចប្រើ don't បានទេគឺ doesn't like បាទ doesn't like milk my aunt doesn't like milk បាទហើយមេរៀនយើងបានមកដល់ទីបញ្ចប់ហើយសូមបងប្អូនកុំភ្លេចបាទជួយ subscribe ផងដើម្បីទទួលបានមេរៀនថ្មីទៀតហើយជាពិសេសសូមបងប្អូនជួយ comment វីដេអូរបស់ខ្ញុំផងព្រោះក្នុងគោលបំណងដើម្បីធ្វើយ៉ាងណាឲ្យវីដេអូឬក៏មេរៀនរបស់ខ្ញុំកាន់តែល្អប្រសើរខ្ញុំជឿថាកំហុសប្រកាសជាមានដូច្នេះហើយខ្ញុំត្រូវការ feedback ពីបងប្អូនអ្នក